ដ-១៩ដើម្បីចូលរួមទប់ស្កាត់ជំងឺ COVID-19 ជំងឺ COVID-19 កំពុងរាតត្បាតពាសពេញពិភពលោកក្នុងនោះក៏មានប្រទេសកម្ពុជាយើងផងដែរដើម្បីចូលរួមទប់ស្កាត់ជំងឺ COVID-19 រាជរដ្ឋាភិបាលនៃព្រះរាជាណាចក្រកម្ពុជាតាមរយៈក្រសួងព្រៃឈើនិងទូរគមនាគមន៍និងក្រសួងសុខាភិបាលបានដាក់ឲ្យប្រើប្រាស់ប្រព័ន្ធ QR Code ហៅថា Stop COVID ប្រព័ន្ធនេះអាចឲ្យសាធារណជនស្កែននៅពេលចូលហាងឬទីតាំងដែលមានមនុស្សចេញចូលច្រើនហើយធ្វើការជូនដំណឹងដល់លោកអ្នកភ្លាមៗក្នុងករណីទីតាំងនោះមានករណីឆ្លងជំងឺដូចនេះលោកអ្នកអាចធ្វើការ scan QR code នៅតាមទីតាំងអាជីវកម្មឬស្ថាប័នដែលលោកអ្នកបានទៅដល់ដោយអនុវត្តតាមជំហានទាំង4ដូចតទៅវិធី scan QR code ជំហានទី1រកមើលកន្លែងដែលបានដាក់បង្ហាញរូប QR code នៅក្នុងទីតាំងអាជីវកម្មឬស្ថាប័នដែលលោកអ្នកចូលជំហានទី2សូម scan QR code នោះដោយប្រើកាមេរ៉ាទូរស័ព្ទដៃរបស់លោកអ្នកក្នុងករណីលោកអ្នកមិនអាច scan QR code តាមរយៈកាមេរ៉ាទូរស័ព្ទដៃលោកអ្នកគ្រាន់តែចូលទៅកាន់គេហទំព័រ stopcovid.gov.kh ដោយផ្ទាល់រួចចុចលើពាក្យចាប់ផ្ដើម scan ជាការស្រេចជំហានទី3ចំពោះការចុចឈ្មោះលោកដំបងសូមលោកអ្នកវាយលេខទូរស័ព្ទរួចចុចលើពាក្យបន្តជំហានទី4វាយលេខកូដ6ខ្ទង់ដែលបានផ្ញើទៅកាន់ប្រអប់សារទូរស័ព្ទដៃរបស់លោកអ្នកជាការស្រេចប្រពេលដែលលោកអ្នក scan QR code មានន័យថាលោកអ្នកបានចូលរួមចំណែកប្រយុទ្ធប្រឆាំងនឹងជំងឺ COVID-19 ដើម្បីការពារខ្លួននិងមនុស្សជាទីស្រឡាញ់។